អំណាចក្រោយឆ្នោតការបោះឆ្នោត lookup ទឹក lookup ដីស្ទើគមៀនសំលេងប្រជាជនជាប់ឆ្នោតភ្លីមលោកពូទីនប្រមានលោកខាងលិចពីសង្គ្រាមលោកលើកទី3ប្រសិនចំនួនរុស្ស៊ី NATO ទុះឡើងឥណ្ឌានឹងចាប់ដើមបោះឆ្នោតនៅថ្ងៃទី19មេសាគណៈនយោបាយរដ្ឋមន្ត្រីបច្ចុប្បន្នថាមានទំនុកចិត្តនឹងបន្តការអំណាចទៀតប្រទេសខាងជើងបាញ់មីស៊ីលផ្លោងចូលសមុតស្វាកុមរដ្ឋមន្ត្រីការប្រទេសអាមេរិកមកប្រជុំនៅសេអ៊ូល រដ្ឋមន្ត្រីអ៊ីស្រាអែលតបចោលការិគុណរបស់មន្ត្រីជាន់ខ្ពស់អាមេរិកឱ្យផ្ដាច់ញាបន្តប្រជពលក្រុមនឹងជម្រាបសួរប្រិមត្តទូតរតនសិទ្ធិជនដែលកំពុងតាមដានទស្សនានៅក្នុងកម្មវិធីប្រតិការពិភពលោកយប់នេះ ដែលកម្មវិធីមួយនេះមានការផ្សាយជូនរៀងរាល់រាត្រីថ្ងៃច័ន្ទដល់ថ្ងៃសុក្រចាប់ពីវេលាម៉ោង8យប់តទៅក្នុងក្នុងរាត្រីនេះគឺមានវត្តមានខ្ញុំបាត់លិកជាអ្នកសម្របសម្រួលផងដែរព្រមទាំងទរទេសនិជនលោកនៅនាងតែងតែទទួលបាននៅព្រឹត្តិការណ៍អន្តរជាតិសំខាន់សំខាន់ជាច្រើនដែលកើតឡើងនៅជុំវិញពិភពលោកដែលអង្គភាពសារព័ត៌មាន SBMNews តែងតែតាមដាននឹងដកស្រង់ដើម្បីលើកយកមកជម្រាបជូននិងបង្ហាញជូនទៅការលោកនៅនាងឲ្យបានជ្រាបជាពិសេសតាមរយៈកម្មវិធីនេះនេះ យានាយើងមកដឹងអពីរឿងរ៉ាវបើកឆាកនីកម្មវិធីសម្រាប់រដូវត្រីនេះដោយខ្ញុំបាទនឹងជំរាបជូននៅរឿងរ៉ាវដែលពាក់ព័ន្ធតនឹងនយោបាយនៅរុស្ស៊ីលោកវ្លាឌីមៀពូទីនបន្តក្រាញអំណាចក្រោយពីឆ្នោតភ្លុកទឹកភ្លុកដីស្ទើគ្មានសំឡេងប្រឆាំង ពូទីនបន្តក្រាញអំណាចក្រោយឆ្នោតការបោះឆ្នោតភ្លុកទឹកភ្លុកដីស្ទើគ្មានសម្លេងប្រឆាំងនៅថ្ងៃច័ន្ទទី18ខែមីនាលទ្ធផលបោះឆ្នោតនៅប្រទេសមហាអំណាចនុយក្លែរទៅនាំមិនឆ្ងាយពីការកឹករបស់សាធារណជនទេគឺដោយការកត់ទុំប្រធាននេតបតីវ្លាឌីមៀពូទីនបានបន្តក្រាញអំណាចជាមួយនឹងសម្លេងគ្រប់ត្រួតភ្លុកទឹកភ្លុកដីលោកបន្តពង្រឹងការកាប់អំណាចយ៉ាងតឹងរឹងនៅក្នុងជ័យជំនះដែលលោកបាននិយាយថារដ្ឋនីមូស្គូបានត្រឹមត្រូវ ក្នុងការក្រោកឈរឡើងចំពោះលោកខាងលិចហើយបិទជូនកងតោបរបស់ខ្លួនចូលទៅក្នុងអ៊ុយក្រែនលោកពូទីនបន្តការតាមដានក្នុងអាណត្តិទី5យ៉ាងងាយស្រួលបន្ទាប់ពីប្រជុំមុខនឹងគូប្រជែងតែមួយគត់ក្នុងការគៀបសង្កត់សម្លេងប្រឆាំងយ៉ាងតឹងរ៉ឹងលោកពូទីនដែលជាអតីតទីភ្នាក់ងារស៊ើបការសម្ងាត់ KGB ដែលបានឡើងកាន់អំណាចដំបូងក្នុងឆ្នាំ1999បានបញ្ជាក់យ៉ាងច្បាស់ថា លទ្ធផលដែលលោកឆ្នេះច្បាស់លាស់នៅពេលនេះគួរតែជាសារទៅកាន់លោកខាងលិចថាមេដឹកនាំទាំងនោះនឹងត្រូវប្រឈមមុខជាមួយរុស្ស៊ីដោយមានភាពក្លាហានមិនថានៅក្នុងសង្គ្រាមឬសន្តិភាពសម្រាប់ជាច្រើនឆ្នាំខាងមុខទៀតលទ្ធផលនេះមានន័យថាលោកពូទីនដែលមានវ័យ71ឆ្នាំនឹងចាប់ផ្ដើមអាណត្តិថ្មីរយៈពេល6ឆ្នាំដែរជាពេលដែលគេនឹងឃើញបាររ័កខ្លាំងរូបនេះថាដាច់អតីតមេដឹកនាំសហភាពសូវៀត Joseph Stalin ហើយคลายชื่อเมដឹកนวมដែលកាន់អំណាចយូរបំផុតរបស់រុស្ស៊ីអស់រយៈពេលជាង200ឆ្នាំចុងក្រោយមន្ត្រីរៀបចំការបោះឆ្នោតបានឲ្យដឹងថាចំនួនអ្នកទៅបោះឆ្នោតទូទាំងប្រទេស មានចំនួន74.22%នៅពេលដែលការយឡ័យបោះឆ្នោតបានបិទពូលគឺលឺពីកម្រិតក្នុងឆ្នាំ2018ដែលមានត្រឹមតែ67.5%យោងតាមការស្ទង់មតិចេញដោយវិទ្យាស្ថានស្ទង់មតិសាធារណៈដែលហៅកាត់ថា FOM លោកពូទីនបានទទួលសម្លេងគ្រប់គ្រងចរន្តសន្តិឹករហូតដល់87.8%ដែលជាលទ្ធផលខ្ពស់បំផុតមិនធ្លាប់មាននៅក្នុងប្រវត្តិសាស្ត្រក្រោយការដួលរលំសហភាពសូវៀតនឹងដើមកំណត់របស់លោក ពីបិកជនប៉កុមនីនីកូឡៃខារីតូណូបានបញ្ចប់ក្នុងចំណាត់ថ្នាក់លេខ2ដោយទទួលបានសមលេងគ្រប់ត្រឹមប្រមាណ4%ពណោអ្នកនយោបាយចំណូលថ្មីវ៉ាឡាឌីស្លេវដាវាន់កូវទី3និងអ្នកជាតិនិយមជ្រុល Leonid Slatsky នៅចំណាត់ថ្នាក់ទី4លទ្ធផលផ្លូវការដំឡើងបង្ហាញថាការបោះឆ្នោតមានភាពត្រមត្រូវយ៉ាងណាសហរដ្ឋអាមេរិកអាឡម៉ង់ចក្រភពអង់គ្លេសនិងប្រទេសដទៃទៀតបានលើកឡើងថាការបោះឆ្នោតនេះមិនសេរីឬយុត្តិធម៌ទេដោយសារតែការចាប់ដាក់គុកអ្នកប្រឆាំងនយោបាយនិងការចាប់ពីរុន លោកពូទីនបានប៉ាប់អ្នកគមត្រូលនៅក្នុងសន្ត្រកថាជ័យជំនះនៅរដ្ឋាភិបាលមួយស្គូថាលោកនឹងផ្ដោតអតិភិបដល់ការដោះស្រាយភេរកិច្ញដែលតកតងនិងអ្វីដែលលោកហៅថាប្រតិបត្តិការយោធាពិសេសរបស់រុស្ស៊ីនៅអ៊ុយក្រែនហើយនឹងពង្រឹងយោធារុស្ស៊ីឲ្យកាន់តែខ្លាំងលោកពូទីនបាននិយាយថាយើងមានកិច្ចការជាច្រើននៅខាងមុខចាំយើងដោះស្រាយប៉ុន្តែនៅពេលដែលយើងរួបរុំគ្នាមិនថាអ្នកណាចង់បំផិតបំភៃយើង ជាបន្តបន្ទាប់ទៀតគ្មាននរណាម្នាក់ធ្លាប់ជោគជ័យក្នុងប្រវត្តិសាស្ត្រទេពួកគេមិនបានទទួលជោគជ័យនៅពេលនេះទេហើយពួកគេនឹងមិនជោគជ័យជារៀងរហូតអ្នកគមត្រូវបានស្រែកថាពូទីនពូទីនពូទីននៅពេលដែលโลกបង្ហាញខ្លួននៅលើឆាកនិងរុស្ស៊ីរុស្ស៊ីរុស្ស៊ីបន្តពីโลกបានថ្លែងសន្ត្រកថាមានការបំផុសគំនិតដោយមេដឹកនាំប្រឆាំងលោកអេលិកស៊ីណូវ៉ានី ដែលបានស្លាប់នៅក្នុងគុកកាលពីខែមុនដោយមានអ្នកប្រឆាំងរាប់ពាន់អ្នកបានតវ៉ានឹងលោកពូទីននៅឯការិយាល័យបោះឆ្នោតក្នុងប្រទេសរុស្ស៊ីនិងក្រៅប្រទេសលោកពូទីនបានប្រាប់អ្នកសារព័ត៌មានថាលោកបានចាត់តុកកាបោះឆ្នោតរបស់រុស្ស៊ីជាលទ្ធិប្រជាធិបតេយ្យហើយបាននិយាយថាការតវ៉ាដែរបំភោគគំនិនដោយលោកណាវ៉ានីប្រឆាំងនឹងលោកមិនមានផលប៉ះពាល់ដល់លទ្ធផលនៃការបោះឆ្នោតនោះទេ នៅក្នុងការអធិប្បាយដំបូងអំពីការស្លាប់របស់គុនលោកពូទីនក៏បាននិយាយថាការស្លាប់របស់លោកណាវ៉ានីគឺជាព្រឹត្តិការចោតសៅហើយបានបញ្ជាក់ថាលោកបានត្រៀមខ្លួនរួចជាស្រេចដើម្បីផ្លាស់ប្តូរអ្នកតូពាក់ព័ន្ធនិងអ្នកនយោបាយប្រឆាំងនៅពេលដែលត្រូវបានសួរដោយ NBC ដែលជាបណ្ដាញទូរទស្សន៍របស់สหរដ្ឋអាមេរិកថាតើការជាប់ឆ្នោតសាជាថ្មីរបស់លោកមានលក្ខណៈប្រជាធិបតេយ្យឬអត់នោះ លោកពូទីនបានរិះគន់ប្រព័ន្ធនយោបាយនិងប្រព័ន្ធតុលាការរបស់សហរដ្ឋអាមេរិកលោកបានបរិយាយថាពិភពលោកទាំងមូតកំពុងចូលចំពោះអវ័យដែលកំពុងកើតឡើងនៅសហរដ្ឋអាមេរិកនេះគ្រាន់តែជាក្រុមមហន្តរាយមិនមែនជាលទ្ធិប្រជាធិបតេយ្យទេ លោកបន្តរាយរាប់ថាតើវាជាលទ្ធិប្រជាធិបតេយ្យក្នុងការប្រើធនធានរដ្ឋបាលដើម្បីវាយប្រហារបេតិកជនមួយរូបសម្រាប់តំណែងប្រធាននាយកដ្ឋមន្ត្រីសហរដ្ឋអាមេរិកដោយប្រើប្រាស់ប្រព័ន្ធតុលាការក្នុងចំណោមរឿងផ្សេងទៀតឬលោកបានសួរដោយសេចក្តីយងជាក់ស្តែងចំពោះសំណុំរឿងប្រមទានចំនួន4ប្រឆាំងនឹងបេតិកជនមកពីគណៈបក្សសាធារណៈរដ្ឋលោកដូណត្រាំការមកឈ្នាន់រុស្ស៊ីកាត់ឡើងតែជាង2ឆ្នាំប៉ុណ្ណោះ ចាប់តាំងពីលោកពូទីនបង្កសង្គ្រាមនៅអ៊ុយក្រែនជាសង្គ្រាមដំបូងបំផុតចាប់តាំងពីសង្គ្រាមលោកលើកទី2សង្គ្រាមនៅតែបន្តក្តៅគគុកដោយបានកាត់ឡើងក្នុងអំឡុងពេលការបោះឆ្នោតរយៈពេល3ថ្ងៃក្នុងនោះអ៊ុយក្រែនបានវាយប្រហារម្តងហើយម្តងទៀតនៅរោងចក្រចម្រាញ់ប្រេងនៅក្នុងប្រទេសរុស្ស៊ីបាញ់ប្លង់ដំបានរុស្ស៊ីនិងស្វែងរកការទម្លុះព្រំដែនរុស្ស៊ីជាមួយកងកម្លាំងប្រុកស៊ី លោកពូទីនអង្គថារុស្ស៊ីប្រហែលជាត្រូវបង្កើតតំបន់ការពារមួយនៅខាងក្នុងអ៊ុយក្រែនដើម្បីការពារការវាយប្រហារបែបនេះនៅពេលអនាគតក្រោយការបោះឆ្នោតការតវ៉ាក៏ផ្ទុះឡើងផងដែរយ៉ាងហោចណាស់មនុស្ស74នាក់ត្រូវបានចាប់ខ្លួនកាលពីថ្ងៃអាទិត្យនៅទូទាំងប្រទេសរុស្ស៊ីនេះបញ្ជាក់តាម OVD Info ដែលជាក្រមអ្នកខ្លមមើលការបង្ក្រាបលើអ្នកប្រឆាំងក្នុងរយៈពេល2ថ្ងៃមុនមានឧបតវហេតុហេតុនៃការតវ៉ាគណៈដែលជន់ចិត្តរុស៊ីមួយចំនួនបានដុតកន្លែងបោះឆ្នោតឬលាបពណ៌បៃតងដាក់ក្នុងប្រអប់សន្លឹកឆ្នោត អ្នកប្រឆាំងបានបង្ខំរូបភាពសម្លិកឆ្នោតមួយចំនួនដែលខូចដោយពីកស្លោកប្រមាថលោកពូទីនអ្នកកាសែតរបស់ទីភ្នាក់ងារសារព័ត៌មាន Reuters បានឃើញការកើនការឡើងនៃលំហោអ្នកបោះឆ្នោតជាពិសេសមនុស្សវ័យក្មេងនៅពេលថ្ងៃត្រង់នៅអការិយាល័យបោះឆ្នោតនៅរដ្ឋធានីមូស្គូសាំងពេទឺប៊ឺកនិងយីកាធើរីនប៊ឺកដែលមានជួរមនុស្សរាប់រយនាក់និងរាប់ពាន់នាក់ប្រចាំប្រទេសបានចាត់លោកពូទីនថាជាមេដឹកនាំ ផ្ដាច់ការនឹងជាគតិកករសម្រាប់អ្នកប្រឆាំងនឹងលោកប្រធានាធិបតីអ៊ុយក្រានលោកប៉េឡូឌីមសាលែនស្គីបាននិយាយកាលពីថ្ងៃអតីតថាលោកពូទីនចងក្របក្រងជារឿងរហូតហើយថាការបោះឆ្នោតមិនស្របច្បាប់ជាមួយគ្នានេះរដ្ឋមន្ត្រីការបរទេសអង់គ្លេសលោកដេវីតខាមេរុនបានលើកឡើងនៅក្នុងការបង្ខំលើបណ្ដាញសង្គម X ថាការបោះឆ្នោតមិនមែនជាការបោះឆ្នោតដោយសេរីនិងយុត្តិធម៌នោះទេ។គួររំលឹកថា លោកពូទីនត្រូវបានតែងតាំងជាប្រធាននិធិបតីស្ដីទីជាលើកដំបូងនៅពេលដែលអតីតប្រធាននិធិបតីរុស្ស៊ីបូរីសយ៉ាស៊ីន លីឡេងពីដំណែងបន្ទាប់មកលោកបានឈ្នះការបោះឆ្នោតប្រធានាធិបតីជាលើកដំបូងនៅខែមីនាឆ្នាំ2000និងអាណត្តិទី2នៅឆ្នាំ2004បន្ទាប់ពីការដំណែងជាប្រធានាធិបតីពីអាណត្តិមកលោកពូទីនបានបដូរមកធ្វើជានាយករដ្ឋមន្ត្រីវិញក្នុងឆ្នាំ2008ដើម្បីជាផុតពីការ៥ឆ្នាំក្នុងរដ្ឋធម្មនុញ្ញក្នុងការដំណែងជាប្រមុខរដ្ឋលឺពីពីអាណត្តិជាប់ៗគ្នាប៉ុន្តែលោកបានវិលមកការដំណែងជាប្រធានាធិបតីវិញក្នុងឆ្នាំ2012ហើយបានឈ្នះអាណត្តិទី4នៅ ឆ្នាំ2018លោកនឹងជាទីមេត្រីជොបឆ្នោតភ្លៀមលោកពូទីនប្រមានលោកខាំងលិចពីសង្គ្រាមលោកលើកទី3ប្រសិនចំនួនរវាងរុស្ស៊ីនិង NATO ពុះឡើងជොបឆ្នោតភ្លៀមលោកពូទីនប្រមានលោកខាំងលិចពីសង្គ្រាមលោកលើកទី3ប្រសិនបើចំនួនរុស្ស៊ី NATO ពុះឡើងប្រធានទ្រត្យសិកាជនជាទីមេត្រី ក្រោយជាប់ឆ្នោតជាអ្នកកាន់សង្គ្រត់ដឹកនាំរុស្ស៊ីថែម6ឆ្នាំទៀតព្រឹទ្ធិនីតិបតីរុស្ស៊ីលោកវឡាឌីមៀពូទីនបានប្រមានលោកខាងលិចនៅថ្ងៃច័ន្ទទី18ខែមីនាថាជំនួសផ្ទ័វរវិញរុស្ស៊ីនិងសម្ព័ន្ធមិត្តយោធា NATO ដែលដឹកនាំដោយសារដ្ឋអាមេរិកនិងមានន័យថាភពផែនដីកាន់តែကြាកនិងសង្គ្រាមលោកលើកទី3ប៉ុន្តែលោកថាស្ទើរតែគ្មាននរណាម្នាក់ចង់បានសេណារីយ៉ូបែបនេះទេ សង្គ្រាមអ៊ុយក្រែនបានបង្កឲ្យមានវិបត្តិនូវជ្រៅបំផុតនៅក្នុងតំបន់តមណងរបស់រដ្ឋធានីមូស្គូជាមួយលោកខាងលិចចាប់តាំងពីវិបត្តិមីស៊ីលគួយបាច់ឆ្នាំ1962លោកពូទីនជាច្រើនៗបានប្រមានអំពីហានិភ័យនៃសង្គ្រាមនុយក្លេអ៊ែរប៉ុន្តែនិយាយថាលោកមិនដែលមានអារម្មណ៍ថានឹងត្រូវការបារើអាវុធនុយក្លេអ៊ែរនៅអ៊ុយក្រែនទេប្រធានាធិបតីបារាំងលោកអេម៉ានុយអែលម៉ាក្រុងកាលពីខែមុនបាននិយាយថា លោកមិនអាចបដិសេធការដាក់ពង្រាយកងទ័ពជើងគុកក្នុងប្រទេសអ៊ុយក្រែននេះពេអាណาคតបានទេប៉ុន្តែប្រទេសលោកខាងលិចជាច្រើនបានក្រវិកក្បាលចំពោះលទ្ធភាពបែបនេះខណៈដែលប្រទេសផ្សេងទៀតជាពិសេសនៅអឺរ៉ុបខាងកើតបានសម្ដែងការគាំទ្រនៅពេលសួរដោយសារព័ត៌មានរយទ័រអំពីសន្តរកថារបស់លោកម៉ាក្រុងនិងហានីភីនិងលទ្ធភាពនៃចំលោះរវាងរុស្ស៊ីនិងអង្គការ NATO លោកពូទីនបានឆ្លើយថាអ្វីៗគឺអាចធ្វើទៅបាននៅក្នុងពិភពសម័យទំនើប បន្ទានពីនោះលោកពូទីនបានប៉ះប្រាប់អ្នកយកព័ត៌មានបន្ទាប់ពីបានឈ្នះលោកតាក់ភ្លុកដីដោធំបំផុតមិនធ្លាប់មាននៅក្នុងប្រវត្តិសាស្ត្ររុស្ស៊ីក្រោយសម័យសូវៀតថាវាច្បាស់ណាស់សម្រាប់មនុស្សគ្រប់គ្នាថានៅតែមួយជំហានទៀតប៉ុណ្ណោះដែលសង្គ្រាមលោកលើកទី3ពេញលេងនឹងផ្ទុះឡើងខ្ញុំគិតថាស្ទើរតែគ្មាននរណាម្នាក់ចាប់អារម្មណ៍នឹងរឿងនេះទេ មកដល់ខាងរុស្ស៊ីបន្ថែមថាបុគ្គលិកយោធារបស់អង្គការ NATO មានវត្តមានរួចហើយនៅក្នុងអ៊ុយក្រែនដោយនាយ័យថារុស្ស៊ីបានលើទាំងភាសាអង់គ្លេសនិងបារាំងដែលកំពុងនិយាយលើសមរភូមិលោកពូទីនបាននិយាយថាโลกប្រាថ្នាចង់ឲ្យโลกមកក្រងឈប់ស្វែងរកការធ្វើសង្គ្រាមកាន់តែធ្ងន់ធ្ងរឡើងនៅក្នុងប្រទេសអ៊ុយក្រែនប៉ុន្តែត្រូវដើរតួនាទីក្នុងការស្វែងរកសន្តិភាពវាដូចជាបារាំងអាចដើរតួនាទីមួយ អ្វីៗៗទាំងអស់មិនទាន់បាត់បង់នៅឡើយខ្ញុំបាននិយាយម្ដងហើយម្ដងទៀតហើយខ្ញុំនឹងបញ្តតទៀតថាយើងតែងតែចង់បានការចោទចារសន្តិភាពប៉ុន្តែមិនមែនគ្រាន់តែដោយសារតែសត្រូវកំពុងអស់គ្រាប់កំភ្លើងសម្រាប់ប្រយុទ្ធនោះទេលោកបានបបរិយាយជាហូហើយទីថាប្រសិនបើពួកគេពិតជាចង់កសាងតម្លាភាពតំណងសន្តិភាពនិងជាអ្នកចិត្តខាងល្អរវាងរដ្ឋទាំងពីរក្នុងរយៈពេលវែង ហើយមិនមែនគ្រាន់តែសម្រាប់សម្រាប់ការរៀបចំឡើងវិញរយៈពេល1ឆ្នាំកន្លះទៅ2ឆ្នាំនោះទេនៅមុនការបោះឆ្នោតអូរូស៊ីនៅថ្ងៃទី15ដល់ថ្ងៃទី17ខែមីនាអ៊ុយក្រែនបានបង្កើនការវិប្រហារប្រឆាំងនឹងរុស្ស៊ីដោយបាញ់ផ្លោងតំបន់ព្រំដែនដើម្បីព្យាយាមទម្លុះរណាំងព្រំដែនរុស្ស៊ីនៅពេលសួរថាតើលោកបានចាត់ទុកថាវាចាំបាច់ដើម្បីដណ្ដើមយកតំបន់ខាគីវរបស់អ៊ុយក្រែនដែរឬទេលោកពូទីនបានឆ្លើយថា ប្រសិនបើការវាយប្រហារនៅតែបន្តរុស្ស៊ីនឹងបង្កាត់ត្បំការពីមួយចាញ់ពីទឹកដីអ៊ុយក្រែនមិនថែមទៀតដើម្បីការពីទឹកដីរុស្ស៊ីខ្ញុំមិនចរានចោលលទ្ធភាពនោះទេដោយកិត្តពីព្រឹត្តិការណ៍ចោតនីតិកម្មដែលកើតឡើងនៅថ្ងៃនេះយើងនឹងត្រូវបញ្ខំនៅចំណុចណាមួយនៅពេលដែលយើងយល់ថាវាសមស្របដើម្បីបង្កើនដំណោះស្រាយមួយនៅក្នុងទឹកដីសបថ្ងៃនេះក្រោមរបបរដ្ឋាភិគយលោកបានបដិសេធមិនបដិមិលលំអិតមិនថែមទៀតទេ ប៉ុន្តែបាននិយាយថាតំបន់បែបនេះអាចនឹងមានទំហំធំល្មមដើម្បីរៀបរៀងគ្រឿងសម្ភារៈសំភារៈវត្តដែលផលិតដោយបូរណេសមិនឲ្យចូលដល់ទឹកដោយរុស្ស៊ីកាលពីថ្ងៃទី17ខែវិធារុស្ស៊ីក៏បានបដិញ្ញាបង្កើនកម្លាំងវិប្រហារតាមអាកាសនិងការវឹកវើសម្រាប់กองទ័ពជើងទឹកដើម្បីទប់ទល់នឹងការគម្រាមកំហែងនៃជនហោកឃ្មៀនមនុស្សបើកនិងกองទ័ពជើងទឹករបស់អ៊ុយក្រែនបន្ទាប់ពីការវិប្រហារជាបន្តបន្ទាប់លើនាវាច្បាំងរុស្ស៊ី រដ្ឋមន្ត្រីក្រសួងការពារជាតិលោកសេគីហ្ស៊ូគូបាននិយាយនៅក្នុងសេចក្តីថ្លែងការណ៍មួយថាត្រូវតែមានការបំរំបំផ្លាស់សម្រាប់កងទ័ពជារៀងរាល់ថ្ងៃការបំរំបំផ្លាស់ពីរបៀបដើម្បីតុបតលការវិប្រហារពីលើអាកាសនិងដោយតុបដែលគ្មានមនុស្សបើកគួររំលឹកឡើងវិញបន្តិចថាលោកពូទីនបានបញ្ជាឲ្យមានការលុកលុយពេញប្រទេសអ៊ុយក្រែននៅក្នុងខែកុម្ភៈឆ្នាំ2022 បានបង្កឲ្យមានសង្គ្រាមអឺរ៉ុបដ៏ធំបន្តពីចំនួនរយៈពេល8ឆ្នាំនៅភ ieck ខាងកើតអ៊ុយក្រែនរវាងកងកម្លាំងអ៊ុយក្រែននិងកងកម្លាំងដែលគ្រប់ត្រួតរុស្ស៊ីយឺមមិនតាន់ចេញតំណឆ្ងាយពីរឿងរាយដែលតាក់ទោមទៅនឹងការបោះឆ្នោតដោយឥណ្ឌាបានចាប់បដិកម្មបោះឆ្នោតនៅថ្ងៃទី19ខែមេសាគណៈនយោបាយរដ្ឋមន្ត្រីបច្ចុប្បន្នថាមានទំនុកចិត្តនឹងបន្តការណំណាយទៀត ឥណ្ឌានឹងចាប់ផ្ដើមបោះឆ្នោតនៅថ្ងៃទី19ខែ মে ษาគណៈនាយករដ្ឋមន្ត្រីបច្ចុប្បន្នថាមានទំនុកចិត្តនឹងបន្តកាន់អំណាចទៀតប្រមឹកទូតរដ្ឋសេនីតិជនឥណ្ឌាបានបោះឆ្នោត سف ាថ្មីជា7តំណាកាលនៅចន្លោះថ្ងៃទី19ខែ মে ษาដល់ដើមខែមិថុនា ដែលនេះជាចំនួននៃការបោះឆ្នោតដល់ធមំបំផុតរបស់ពិភពលោកដែលមានប្រជាជនមានសិទ្ធបោះឆ្នោតចិត្ត1ពាន់លានអ្នកនេះបើយោងតាមអញ្ញាធិរាជចំការបោះឆ្នោតរបស់ប្រទេសមានប្រជាជនច្រើនជាងគេលើโลกនេះការស្តង់មកតេបានបង្ហាញថាការបោះឆ្នោតខាងមុខនេះនឹងធ្វើឲ្យគណៈបកជាតិ Hindu និយម Bharatiya Janata Daha Katha BJP របស់លោកនាយករដ្ឋមន្ត្រី Narendra Modi ស្នះលើគណៈបករប៉ុនផ្សេងទៀតយ៉ាងស្រួលជជំនះខាងមុខនឹងធ្វើឲ្យលោកម៉ូឌីមានអាយុ73ឆ្នាំឆ្លៃជានាយករដ្ឋមន្ត្រីទី2បន្ទាប់ពីលោកចាវាហាឡាណេរូដែលជាវីរៈបុរសឯករាជរបស់ឥណ្ឌានិងជានាយករដ្ឋមន្ត្រីដំបូងគេរបស់ឥណ្ឌាឈ្នះបីអាណត្តិជាប់ៗគ្នាលោកម៉ូឌីកាន់អំណាចតាំងពីឆ្នាំ2014មកម្លេះលោករាជជីវគូមា ប្រធានគណៈកម្មាធិការរៀបចំការបោះឆ្នោតឯករាជ្យនៅប្រទេសឥណ្ឌាបានប្រាប់នយោបាយព័ត៌មានថាយើងនិយាយទៅកាន់អ្នកនៅពេលវេលាដ៏មានតម្លៃនៅពេលដែលយើងជាប្រជាជាតិមួយត្រូវបានកំណត់ឲ្យនិយាយឡើងវិញនៅកិច្ចសន្យារបស់យើងចំពោះលទ្ធិប្រជាធិបតេយ្យនៃការបោះឆ្នោតនៅពេលដែលប្រជាជនឥណ្ឌានឹងរួមគ្នាបង្ហាញពីឆន្ទៈរបស់ពួកគេម្ដងទៀត លោកបន្តថាការបោះឆ្នោតចុងក្រោយនៃដំណាក់កាលទី7នឹងត្រូវធ្វើឡើងនៅថ្ងៃទី1ខែមិថុនាហើយការរបសញ្ញលិខិតឆ្នោតនឹងត្រូវចាប់ផ្ដើមនៅថ្ងៃទី4ខែមិថុនាលោកមូឌីបាននិយាយថាពិធីបុណ្យធម្មបុណ្យក្នុងលទ្ធិប្រជាធិបតេយ្យបានចាប់ផ្ដើមឲ្យគណៈបករបស់លោកនឹងធ្វើយុទ្ធនាការលើកកំណត់ត្រានៃអភិបាលកិច្ចល្អនិងសេវាសាធារណៈលោកបន្តរាយរាប់ក្នុងបណ្ដាញសង្គមថា ខ្ញុំមានទំនុកចិត្តពេញលឹងថាយើងនឹងទទួលបានក្តីស្រឡាញ់នឹងការគ្រប់គ្រងពេញលឹងពីអ្នកបោះឆ្នោតជាង960លាននាក់លោកបូឌីនិងគណៈបករបស់លោកបានធ្វើយុទ្ធនាការជាច្រើនខែដោយនយោបាយរដ្ឋមន្ត្រីរូបនេះបានហោះហើរជុំវិញប្រទេសស្ទើរតែរាល់ថ្ងៃដើម្បីសំពោធគម្រោងថ្មីចូលរួមក្នុងព្រឹត្តិការណ៍សាសនានិងថ្លែងសន្ត្រកថានៅក្នុងកិច្ចប្រជុំសាធារណៈនឹងឯកជនជាដើម គូបញ្ជាក់ថាមនុស្ស970លានបានចូលឈ្មោះបោះឆ្នោតនៅការិយាល័យបោះឆ្នោតជៀង1លានកន្លែងជាមួយនឹងគណៈបកនយោបាយចំនួន2400តំណងជាអ្នកប្រគបប្រជែងលឺសង្វៀនឆ្នោតធំបំផុតលើពិភពលោកមួយនេះប្រមទូរទស្សន៍ជាតិនិជនជាទីមេត្រីយងមកបន្តតាមដានភ ীপ តានតឹងនៅឧបទ្វីបកូរ៉េដោយកូរ៉េខាងជើងបានបាញ់មីស៊ីលផ្លោងចូលសម្បត្តិ ស្វាកុមរដ្ឋមន្ត្រីការបរទេសអាមេរិកមកប្រជុំនៅសេអ៊ូលកូរ៉េខាងជើងបាញ់មីស៊ីលប្លោងចូលសមុតស្វាកុមរដ្ឋមន្ត្រីការបរទេសអាមេរិកមកប្រជុំនៅសេអ៊ូល neutralization ទី18មីនាកូរ៉េខាងជើងបានបាញ់មីស៊ីលប្លោងโจលទៅក្នុងសមរតីជលឹកដំបូងក្នុងរយៈពេល2ខែចុងក្រោយគណៈរដ្ឋមន្ត្រីការបរទេសអាមេរិកលោកអានតូនីប្លីនខិនបានទៅទស្សនកិច្ចនៅរដ្ឋធានីសេអ៊ូលសម្រាប់សំណិស្សិតដែលរៀបចំឡើងដោយប្រធានាធិបតីកូរ៉េខាងត្បូងលោកយ៉នសុកយូលស្ដីពីការជំរុញលទ្ធិប្រជាធិបតេយ្យ លោកលីខេនស្ថិតនៅក្នុងរដ្ឋធានីសេអ៊ូលសម្រាប់កិច្ចប្រជុំកម្ពុលលើកទី3នៃកិច្ចប្រជុំដើម្បីលទ្ធិប្រជាធិបតេយ្យដែលកូរ៉េខាងត្បូងធ្វើជាម្ចាស់ផ្ទះក្នុងសប្តាហ៍នេះហើយក្រុងនឹងជួបសមាភិគីកូរ៉េនៅខាងក្រៅសម្រាប់កិច្ចពិភាក្សាលក្ខណៈទ្វេភិគីផងដែរកិច្ចប្រជុំកម្ពុលនេះគឺជាគំនិតបដួចបដើមរបស់ប្រធានាធិបតីអាមេរិកលោកជូបៃដិនក្នុងគោលបំណងពិភាក្សាអំពីវិធីដើម្បីបញ្ឈប់ការដកថយក្រោយតាមលទ្ធិប្រជាធិបតេយ្យនិងលោកបំបត្តិការបំពេញសិទ្ធិ នឹងសេរីភាពនៅទូទាំងពិភពលោកលោកលីនខិនបានចុះចត់នៅកូរ៉េខាងត្បូងនៅរុស្ស៊ី l ថ្ងៃអាទិត្យមុនកិច្ចប្រជុំកម្ពុជាប្រជាធិបតេយ្យដែលប្រព្រឹត្តនៅថ្ងៃទី18ដល់ថ្ងៃទី20ខែមីនាហើយនឹងប្រមូលផ្ដុំមន្ត្រីរដ្ឋាភិបាលអង្គការក្រៅរដ្ឋាភិបាលនិងសមាជិកសង្គមស៊ីវិលលោកក៏នឹងជួបសមាភិកគូរ៉េខាងត្បូងគឺរដ្ឋមន្ត្រីកាបរទេលោកឈូទេយលសម្រាប់ការពិភាក្សាដែលនឹងក្របដណ្ដប់របៀបជំរុញសម្ព័ន្ធភាព គណៈរដ្ឋទីនេះវ៉ាស៊ីនតោននិងសេអ៊ូលស្វែងរកវិធីកែលំអអ្វីដែលហៅថាការរៀបរៀងបដ្ឋែមរបស់ពួកគេប្រឆាំងនឹងកូរ៉េខាងជើងកិច្ចប្រជុំកំពូលលទ្ធិប្រជាធិបតេយ្យបានតាក់ទាញការរីកលូតលាស់មួយចំនួនដោយសារតែបញ្ជីអញ្ជើញដែលបានរាប់បញ្ចូលប្រទេសដែលចាត់ទុកខ្លួនឯងជាប្រជាធិបតេយ្យដូចជាប្រទេសថៃនិងទូគីជាដើម នៅឯការបកិច្ចប្រជុំកំពូលដើម្បីលទ្ធិប្រជាធិបតេយ្យនៅកូរ៉េខាងត្បូងរដ្ឋមន្ត្រីការបរទេសអាមេរិកលោកនេះបាននិយាយថាបច្ចេកាវិជាគួរតែត្រូវបានប្រើប្រាស់ដើម្បីរក្សាដំឡៃប្រជាធិបតេយ្យប្រឈមមុខនឹងកិច្ចខិតខំប្រឹងប្រែងរបស់បដិការនិងការគាបសង្កត់ដើម្បីដាក់ពង្រាយបច្ចេកាវិជាដើម្បីបំផ្លាញលទ្ធិប្រជាធិបតេយ្យនិងសិទ្ធិមនុស្ស លោកបានបន្តថារដ្ឋាភិបាលដែលមានគណនីដោយគណនីនឹងប្រជាជនរបស់ពួកគេកំពុងធ្វើការរួមគ្នាដើម្បីលើកកម្ពស់ការបោះឆ្នោតដោយសេរីនិងយុត្តិធម៌ដែលក៏សំខាន់ការការពីលទ្ធិប្រជាធិបតេយ្យគឺជាកិច្ចខិតខំប្រឹងប្រែងរួមមួយប្រមុខការទូតដដែលបានសង្កត់ធ្ងន់ថានៅពេលដែលរបបដាច់ការនឹងការគាបសង្កត់ដាក់ពង្រាយបច្ចេកវិទ្យាដើម្បីបំផ្លាញលទ្ធិប្រជាធិបតេយ្យនិងសិទ្ធិមនុស្សយើងត្រូវធានាថាបច្ចេកវិទ្យាត្រួតត្រងនិងគ្រប់គ្រងដំណ័យនិងបតដ្ឋានប្រជាធិបតេយ្យ ដោយឡែកយោធាកូរ៉េខាងត្បូងបានរាយនឹងថាមីស៊ីលរយៈចម្ងាយខ្លីជាច្រើនគ្រាប់ត្រូវបានបាញ់ចាញ់ពីតំបន់មួយនៅភ ieck ខាងត្បូងនៃរដ្ឋនិបជុងយ៉ាងរបស់ប្រទេសកូរ៉េខាងជើងដោយបានចោះចោតនៅភ ieck ខាងកើតនៃឧបទ្វីបកូរ៉េក្រសួងនេះមិនបានផ្ដាល់ពោតដែមមានលំអិតបន្ថែមទេដោយគ្រាន់តែបញ្ជាក់ថាខ្លួនកំពុងចែករំលែកព័ត៌មានស្ដីពីការបាញ់បង្ហោះជាមួយសហរដ្ឋអាមេរិកនិងជប៉ុននាយករដ្ឋមន្ត្រីជប៉ុនលោកហ្វូមីអូគីស៊ីដាបានថ្កោលទោសការបាញ់បង្ហោះនេះ បន្ទាប់ពីឆ្មាំសមុទ្ររបស់ប្រទេសរបស់លោកក៏បានរៀបការអំពីការបាញ់របស់អវ័យដែលខ្លួនបាននិយាយថាហាក់ដូចជាមីស៊ីលផ្លោងហើយបានបញ្ជាក់ថាមីស៊ីលបានបញ្ចប់ការហោហៅរបស់ពូវារួចហើយក្រៅមកជប៉ុនបានអង្កថាខ្លួនបានរកឃើញអវ័យដែលហាក់ដូចជាការបាញ់មីស៊ីលផ្លោងទី2ដោយកូរ៉េខាងជើងហើយមីស៊ីលទាំងពីរបានធ្លាក់ទៅខាងក្រៅតំបន់សេដ្ឋកិច្ចផ្ដាច់មុខរបស់ខ្លួនលោកគីសិដាបានលើកឡើងថា សកម្មភាពជាបន្តបន្ទាប់របស់កូរ៉េខាងជើងគំរាមកំហែងដល់សន្តិភាពនិងសន្តិសុខនៃតំបន់របស់យើងនិងសហគមន៍អន្តរជាតិហើយពិតជាមិនអាចទទួលយកបានដោយហើយការបាញ់បង្ខំនេះថាជាការរំលោភលើសេចក្តីសម្រេចរបស់អង្គការសហប្រជាជាតិ នៅក្នុងការបាញ់ផ្លោងចុងក្រោយបងអស់ការពីថ្ងៃទី14ខែករាប្រទេសកូរ៉េខាងជើងបានបាញ់អ្វីដែលខ្លួនបានពីពលរដ្ឋាជាមីស៊ីលលបឿនលឿនជាសំលេងកម្រិតមជ្ឈុំដោយប្រើអន្តនៈរឹងដើម្បីសាក់ឡបងម៉ាស៊ីនបាញ់ថ្មីនិងក្បាលគ្រាប់ដែលអាចបត់បែនបានមកទល់ពេលនេះរដ្ឋាភិបាលជុងយ៉ាងបានប្រកាសថាកូរ៉េខាងត្បូងជាសត្រូវចម្បងរបស់ខ្លួន យោធារបស់ប្រទេសកូរ៉េខាងជើងបាននឹងកំពុងធ្វើសកម្មយុទ្ធដោយប្រើអាវុធធម្មតាក្នុងរយៈពេលសប្តាហ៍ថ្មីៗនេះដែលជារីរឿយទៅបានត្រួតពិនិត្យដោយផ្ទាល់ដោយមេដឹកនាំរដ្ឋអိုက်កៅគឺលោកគីមជុងអ៊ុនការសម្ញែងកម្លាំងយោធាដោយរដ្ឋាភិបាលជុងយ៉ាងកើតឡើងបន្ទាប់ពីកូរ៉េខាងត្បូងនិងសហរដ្ឋអាមេរិកបានបញ្ចប់រយៈពេល10ថ្ងៃនៃសម្មយុទ្ធយោធាប្រចាំឆ្នាំទรงទ្រាយធំកាលពីថ្ងៃព្រហស្បតិ៍សប្តាហ៍មុន។ កាលពីថ្ងៃអតីតយោធាកូរ៉េខាងត្បូងក៏បានចល័តកងម៉ារីនឧធម្មពីកជាវាយប្រហារនឹងយានជំនិះវាយលុកក្នុងសមុទ្រក្នុងគោលបំណងបង្កើនចំនួនកងទ័ពដើម្បីពង្រឹងកោះភីកខាងលិចក្បែរព្រំដែនសមុទ្រជាមួយកូរ៉េខាងជើងកូរ៉េខាងជើងបានបាញ់ផ្លោងលើកោះក្នុងឆ្នាំ2010បន្ទាប់ពីរដ្ឋធានីសេអ៊ូលលោក Blinken ធ្វើដំណើរទៅកាន់ប្រទេសហ្វីលីពីនដែលជាដំណើរមួយនឹងបញ្ជាសាជាថ្មីនៅក្នុងការបដិញ្ញត្តិរបស់យើងចំពោះសម្ព័ន្ធមិត្តហ្វីលីពីន នេះបញ្ជាក់តាមអ្នកនាំពាក្យក្រសួងការបរទេសអាមេរិកលោក Matt Chu Miller ស្រដ្ឋអាមេរិកកំពុងដឹកនាំកិច្ចខិតខំប្រឹងប្រែងទ្វេដងក្នុងការធ្វើឲ្យប្រសាឡើងនៅដំណាក់ទំនោជិយู่មកហើយជាមួយនិងសហព័នសម្ពន្ធក្នុងដំបានដូចជារដ្ឋនិមាណីលក្នុងកិច្ចខិតខំប្រឹងប្រែងដើម្បីទុបតលនឹងតលយុទ្ធភីបរវាងប្រទេសទាំង គូជំរាបថារដ្ឋធានីសេអ៊ូលគឺជាស πον ដនិមិត្តក្នុងតំបន់ដ៏សំខាន់មួយរបស់រដ្ឋធានីវ៉ាស៊ីតោនហើយទីហ៊ានអាមេរិកប្រហែល27000អ្នកមានវត្តមាននៅភ ieck ខាងត្បូងដើម្បីជួយការពីប្រឆាំងនឹងកូរ៉េខាងជើងដែលមានអាវុធនុយក្លេអ៊ែប្រធានាធិបតីអភិរិយនិយមលោកយុនសុកយុលបានបង្កើនទំនាក់ទំនងជាមួយមហាអំណាចពិភពលោកហើយបានស្វែងរកការលុបស្នាមរបូសជាប្រវត្តិសាស្ត្រជាមួយនឹងអតីតមហាអំណាចអាណានិគមជប៉ុនដើម្បីការពីការតែប្រសាឡើងចំពោះការគម្រាមកំហែង របស់រដ្ឋាភិបាលជុងយ៉ាងព្រឹត្តិការណ៍ទូរទស្សន៍ជាតិជំពូររឿងរ៉ាវជាបន្តទៀតនេះគឺនាយករដ្ឋមន្ត្រីអ៊ីស្រាអែលតតចោលការដឹកគុណរបស់មន្ត្រីជាន់ខ្ពស់អាមេរិកឲ្យផ្ដាច់ញាបន្តប្រយោជន៍នាយករដ្ឋមន្ត្រីអ៊ីស្រាអែលតតចោលការដឹកគុណរបស់មន្ត្រីជាន់ខ្ពស់អាមេរិកឲ្យផ្ដាច់ញាបន្តប្រយោជន៍នាយករដ្ឋមន្ត្រីអ៊ីស្រាអែលលោកបេនចាមីនណេតានយ៉ាហូ បានប្រាប់ទូរទស្សន៍ CNN នៅថ្ងៃអាទិត្យទី17ខែមីនាសន្តរកថារបស់មេដឹកនាំប្រសិទ្ធីអាមេរិកលោកជូកស៊ូមឺដែលក្នុងនោះលោកបានជំរុញឲ្យមានការបោះឆ្នោតថ្មីនៅក្នុងប្រទេសអ៊ីស្រាអែលថាមិនសំរុំទាំងស្រុងទោះមានសម្ពាធអន្តរជាតិកាន់តែខ្លាំងតែលោកនេតានយ៉ាហូបានប្តេជ្ញាបន្តយុទ្ធនាការប្រឆាំងនឹងក្រុមハマសនៅតំបន់កាសាជាគន្លែងដែលទីភ្នាក់ងារជំនួយអះអាងថាទូរភ័ក្តកំពុងតាមដាន ក្នុងរយៈពេលប្រហែលថ្ងៃថ្មីថ្មីនេះមេដឹកនាំប្រិសុភាអាមេរិកលោក Schumer ដែលជាមន្ត្រីជាន់ចិត្តស្វី ដែលមានឋានៈខ្ពស់បំផុតនៅក្នុងប្រព័ន្ធនយោបាយសហរដ្ឋអាមេរិកនឹងជាអ្នកគមត្រាអ៊ីស្រាអែលដរងមុំបានអំពាវនាវឲ្យអ៊ីស្រាអែលរៀបចំការបោះឆ្នោតថ្មីដោយលើកហេតុផលថាលោកណេតានយ៉ាហូកំពុងវង្វេងផ្លូវប្រធានាធិបតីអាមេរិកលោកជូបៃដិនបានសម្ដែងការគាំទ្រចំពោះសន្តិការថារបស់លោកជូមឺឲ្យលោកបៃដិនបានចាប់ប្រកັນលោកណេតានយ៉ាហូថាបានធ្វើឲ្យអ៊ីស្រាអែលឈឺចាប់ដោយសារតែចំនួនជនស៊ីវិលស្លាប់យ៉ាងច្រើននៅក្នុង តំបន់កាសាយ៉ាងណាលោក নেত ានយ៉ាហ៊ូបរិហាថាការលើកឡើងរបស់ហ្ស៊ូបឺគឺมันសមរម្យនោះទេនៅពេលត្រូវបានសួរដោយ CNN តើលោកបដិញ្ញាចិត្តចម្ពោះកាបោះឆ្នោតថ្មីបន្ទាប់ពីសង្គ្រាមបានបញ្ចប់ឬក៏អត់លោកណេតានយ៉ាហ៊ូបាននិយាយថាខ្ញុំគិតថាវាជាអវ័យដែលសាធរណជនអ៊ីស្រាអែលត្រូវសម្រេចចិត្តសាររដ្ឋអាមេរិកដែលបានផ្ដល់ការគ្រប់គ្រងផ្នែកយោធានិងការទូតសំខាន់សំខាន់ដល់អ៊ីស្រាអែលក៏បានសម្ដែងដល់ការព្រួយបារម្ភអំពីការវិលមុខរបស់អ៊ីស្រាអែលដែលបានក្រងទុកលើទីក្រុងរ៉ាហ្វាភូមិខាងត្បូងនៃតំបន់កាសាដែលជាកន្លែងប្រជាជនប៉ាឡេស្ទីនប្រហែល1.4លាននាក់ត្រូវ ជាខ្លួនអ្នកនាំពាក្យក្រមព្រឹក្សាសន្តិសុខជាតិលោកចូនខ៊ូប៊ីបានប្រាប់សារព័ត៌មានហ្វុកថាសារដ្ឋអាមេរិកនៅតែមិនឃើញផែនការរបស់អ៊ីស្រាអែលសម្រាប់ទីក្រុងរ៉ាហ្វាសារដ្ឋអាមេរិកគ្រប់គ្រងការចោទចារថ្មីមួយក្នុងគោលបំណងធានាបាត់ជຸបបញ្ញជីវធននៅក្នុងការវល់ត្រឡប់មកវិញនៃច umn ាប់ខ្មាំងអ៊ីស្រាអែលដែលត្រូវបានចាប់ខ្លួនក្នុងការវិប្រហារថ្ងៃទី7ខែតូឡាដោយក្រុមហាម៉ា ការពិព្រឹកថ្ងៃអាទិត្យទី17ខមីនីលោកណេតានយ៉ាហូបានលើកឡើងថាសេចក្តីអំពាវនាវឲ្យមានការបោះឆ្នោតនៅពេលនេះ លោកនិងចាញ់យ៉ាងធ្ងន់ធ្ងរនឹងបញ្ខំឲ្យអ៊ីស្រាអែលបញ្ឈប់ការប្រយុទ្ធគ្នាលើពេលនេះលោកណេតានយ៉ាហូក៏បានរំលឹកឡើងវិញនៅការបដិញ្ញាចិត្តរបស់លោកក្នុងការវាយប្រហារក្រុមហាម៉ាស់ក្នុងទីក្រុងរ៉ាហ្វាខណៈរដ្ឋាភិបាលរបស់លោកបានអនុម័តផែនការយោធាសម្រាប់ប្រតិបត្តិការនេះគួយជំរាបថាការវាយលោករបស់អ៊ីស្រាអែលបានជំរុញប្រជាជនភៀសខ្លួននៅតំបន់កាសាបង្ខំចិត្តចេញពីផ្ទះរបស់ពួកគេហើយមួយភាគបួននៃចំនួនប្រជាជននៅកាសាកំពុងរស់នៅជាមួយភៀសស្រីក គណៈមនុស្សជើង30000អ្នកត្រូវបានសំឡັບនេះបើយងតាមអង្គការសហប្រជាជាតិលោកនេននេះជាទីមេត្រីយើងមកបន្តតាមដានរឿងរ៉ាវចុងក្រោយនៅក្នុងកម្មវិធីសម្រាប់លេត្រីនេះដោយវៀតណាមប្រឈមនឹងការខាតបង់ផលកសិកម្មប្រចាំឆ្នាំ3000លានដុល្លារអាមេរិកដោយសារកំណើននៃកម្រិតទឹកប្រៃ វៀតណាមប្រឈមនឹងការខាតបង់ផលកសិកម្មប្រចាំឆ្នាំ3000លានដុល្លារដោយសារកម្ដៅនៃកម្រិតទឹកប្រៃប្រិមត្តទូរដ្ឋេសនីជនប្រព័ន្ធផ្សព្វផ្សាយរដ្ឋវៀតណាមបានរាយការណ៍ពីថ្ងៃអាទិត្យទី17ខែមីនាដោយលើកឡើងពីការស្រោចជ្រលក់ថ្មមួយថាប្រទេសវៀតណាមប្រឈមនឹងការខាតបង់ជិត3000លានដុល្លារក្នុងមួយឆ្នាំក្នុងការខាតបង់ដំណាំគណៈដឹកទឹកប្រៃកាន់តែច្រើនបានជ្រីបជុលទៅក្នុងដីបង្កបង្កើនផល ការស្ราวជ្រាវពីក្រសួងបរិស្ថានរបស់ប្រទេសនេះបានបញ្ជាក់ថាការខូចខាតទំនោកជាបោះពាល់ខ្លាំងលើតំបន់ដីសណ្ដំមេគង្គដែលជាកន្លែងផលិតស្បៀងដ៏ធំរបស់វៀតណាមព្រោះវាផ្ដល់អាហារនិងជួយសម្រួលដល់ជីវភាពរស់នៅសម្រាប់មនុស្សរាប់សិបលាននាក់កម្រិតទឹកប្រៃច្រានតែឡើងខ្ពស់ក្នុងរដូវប្រាំងប៉ុន្តែវាកាន់តែខ្លាំងឡើងដោយសារតែការកើនឡើងនៃកម្រិតសមុទ្រភាពរាំងស្ងួតការប្រែប្រួលនៃជំនោនិងកង្វះធនធាន ប្រព័ន្ធផ្សព like ្វផ្សាយរដ្ឋ VN Express បានរាយការណ៍ថាការខាតបង់ដំណាំជាផលិតផលអាចមានចំនួន70ពាន់លៀនដងឬក៏ស្មើនឹងប្រមាណ2.94ម៉ឺនលៀនដុល្លារនេះបញ្ជាក់តាមការស្រាវជ្រាវថ្មីពីវិជាស្ថានវិជាសាស្រ្តថនធានទឹកដែលស្ថិតនៅក្រោមក្រทรวงបរិស្ថានការស្រាវជ្រាវបានរកឃើញក្នុងចំណោមផ្នែកដែលរងផលប៉ះពាល់ខ្លាំងបំផុតនៃតំបន់គឺខេត្តកាមៅ ពីខាងតំបងបំផុតដែលអាចបាត់បង់ប្រាក់ប្រមាណ655លានដុល្លារដោយឡែកខេត្តប៊ិនដ្រេអាចប្រឈមមុខនឹងការខាត់បង់ប្រហែល472លានដុល្លារការស្រាវជ្រាវក៏បានរកឃើញផងដែរថាជាមួយនឹងសេណារីយ៉ូបច្ចុប្បន្នដើមឈើហូបផ្លែមាន29%នៅតំបន់ដីសណ្ដទន្លេមេគង្គនិងរងការខូយខាត់គណៈដែលនាំនាំមាន27%និងស្រូវមាន7 14% ចំណែកឧស្សាហកម្មជុលផលមានចំនួន30%ស្មើនឹងជាង840លានដុល្លារការសិក្សាបានបង្ហាញថាការខាត់បងកាន់តែច្រើនត្រូវបានព្យាករសម្រាប់តំបន់នាពេលអនាគតដែលកើនឡើងជាង3ក្បៀស1000លានដុល្លារក្រសួងធនធានទឹកបានព្រមានកាលពីដើមខែនេះថាការជ្រៀបចោលទឹកប្រៃអាចប៉ះពាល់ដល់ដំណាំស្រូវនៅផ្លាជាប្រហែល80,000ហតតានៅតំបន់ដីសដតុលីមីគុង យើងទៅតាមវិច្ឆិកមណ្ឌលជាតិសម្រាប់ការផ្ជាកធនធានទឹកនិងអូតូនីយុងការជ្រៀតចូលទឹកប្រៃក្នុងតំបន់ចន្លោះពីឆ្នាំ2023ដល់2024គឺ khu ជាងមជ្ឈុំភាតំបន់នេះបានជួប្រតិះរលកកម្ដៅដល់យូខុសពីធម្មតាក្នុងខែកុម្ភៈដែលនាំឲ្យមាននិភាពរាំងស្ងួតនៅតំបន់មួយចំនួននិងកម្រិតទឹកធាបនៅក្នុងប្រឡាយក្នុងតំបន់ បន្តពីលោកលូននៀងបានតាមដានទស្សនានៅព្រឹត្តិការណ៍អន្តរជាតិសំខាន់ៗជាច្រើនដែលអង្គភាពសារព័ត៌មាន SBMNews តាមដានដកស្រង់និងលើកយកមកជម្រាបជូនក៏ដូចជាបង្ហាញជូនទៅកាន់លោកលូននៀងពេលវេលានៅក្នុងកម្មវិធីក៏គៀករំកិលឈានមកដល់ពេលដែលត្រូវបានកំណត់អធិស្័យរង់ចាំមកឆ្កោងដោយអាចេតនាត្រង់ចំណុចណាមួយជូនប៉លោកលូននៀងអាចជួបប្រតិភពតែសម្ដាងល្អនិងសុខសុវត្ថិភាពរង់ចាំការបើកបោទាំងទី៧និងទីឆ្ងាយគណៈវេលានេះវត្តមានជាបាត់លីរួមជាមួយនឹងសាករិយសមអគុណសូមគោរ